លោកពូទីនទៅដល់អូស្បេគីស្ថានក្នុងដំណើរទស្សនកិច្ចក្រៅប្រទេសលើកទី3ក្រោយចប់ឆ្នោតឡើងវិញប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានទៅដល់ដែនដីនៃអតីតសហភាពសូវៀតគឺប្រទេសអូស្បេគីស្ថានកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនិងបានជួបប្រធានាធិបតីលោកសាវកាត់មីស៊ីអូយ៉ែលមុនកិច្ចពិភាក្សាផ្លូវការលោកមីស៊ីអូយ៉ែលបានទៅទទួលលោកពូទីននៅពេលមកដល់រដ្ឋធានីតាស្កែនហើយមេដឹកនាំទាំងពីរបានធ្វើដំណើរជាមួយគ្នាក្នុងរថយន្តតែមួយបើតាមរូបថតនិងវីដេអូដែលបានបង្ហោះនៅលើគេហទំព័រវិមានក្រឹមឡាំងនិងដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីលោកពូទីនបានទៅទស្សនាអូសៀនញូអូស្បេគីស្ថានក្នុងរដ្ឋធានីតាស្កែននិងដាក់កម្រងផ្កានៅវិមានឯករាជ្យរបស់អូស្បេគីស្ថានអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីទ្រីផាសកូបានប្រាប់ទូរទស្សន៍ក្នុងស្រុកថារុស្ស៊ីបើកចំហចំពោះកិច្ចសហប្រតិបត្តិការលើការផ្គត់ផ្គង់អូស្ម័នជាមួយអូស្បេគីស្ថានហើយលទ្ធភាពនៃកិច្ចសហប្រតិបត្តិការនៅទីនោះគឺទូលំទូលាយណាស់សូមបញ្ជាក់ថានេះគឺជាដំណើរទៅក្រៅប្រទេសលើកទី3ចាប់តាំងពីលោកពូទីនចប់ឆ្នោតអាណត្តិថ្មីកាលពីខែមីនាប្រទេសដំបូងគេដែលលោកពូទីនបានទៅបំពេញទស្សនកិច្ចគឺចិននិងបន្ទាប់មកគឺបេឡារុសនេះបើតាមការផ្សាយរបស់ Reuters គន្លឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទទួលទានទឹកស្អាតឲ្យបានគ្រប់គ្រាន់